OK ជម្រាបសួរបងប្អូនអរគ្នាថ្ងៃនេះយើងនឹងតមេរៀនរបស់យើងថ្មីមួយទៀតដែលអឺយើងនឹងតទៅមេរៀន resistance តម្លៃថេដែលខ្ញុំបានប្រាប់បងបងអឺជាមួយនឹងអឺអឺថ្ងៃម្សិលមិញតោះបងបងកុំឲ្យខាត់ពេលយូរយើងចូលមកឆែកអញ្ចឹងអឺថ្ងៃហ្នឹងគឺយើងនឹងបន្តមេរៀនជាមួយនឹង resistance តម្លៃថេរេតម្លៃ resistance តម្លៃថេហ្នឹងគឺវាមានពួកប្រភេទបែងចែកជាថ្នាក់ជាថ្នាក់របស់វាដែរដោយយើងអាចនិយាយបានថាជាមួយនឹង resistance តម្លៃថេហ្នឹងគឺដែលខ្ញុំលើកឡើងមកនេះគឺ resistance កាបូនដែលយើងលើកមកនិយាយនេះគឺ resistance កាបូនដែល resistance កាបូនហ្នឹងគឺយើងធ្វើមកពីបន្ទះកាបូនដែលដាក់ទៅលើនៅអង្គធាតុសេរ៉ាមិចហើយគេបង្កើតបានហ្នឹងវាបង្កើតឡើងឬក៏វាបង្កើតឡើងនៅក្នុងតម្លៃវាពី10អូមទៅ10មេហ្គាអូមហើយកម្រិតលំអៀងរបស់វាគឺ5%អញ្ចឹងណាបងបងវាអាចមានទៅលើ5%ឬក៏10%អាស្រ័យទៅលើពណ៌របស់វាអញ្ចឹងកន្លែងនេះគឺជាគេហៅកូដ4ពណ៌គេមានន័យថា4ពណ៌យើងមើល resistance តម្លៃ4ពណ៌អញ្ចឹងណាបងបងអញ្ចឹងរបៀបមើលពណ៌បែបម៉េចនេះគឺជាតារាងក្នុងការមើលពណ៌ហើយនេះគឺជារបៀបមើលពណ៌អញ្ចឹងរបៀបមើលពណ៌ហ្នឹងគឺវាមាន A B C D អញ្ចឹងវាមាន A B C D អញ្ចឹងបន្ទាប់ពីបងបងបានមើលហើយអញ្ចឹងខ្ញុំសូមបញ្យល់បដ ாய் មកគឺពណ៌ទី1ហ្នឹងគឺយើងនិយាយបានថាគឺជាលេខយើងនិយាយបានថាវាជាលេខណាហើយអឺពណ៌ទី2ហ្នឹងក៏វាជាលេខដែរវាជាលេខដូចគ្នាអញ្ចឹងបងបងហើយជាមួយនឹងពណ៌ទី3ហ្នឹងគឺនិយាយពីស្វ័យគុណយើងអាចនិយាយបានថាជាស្វ័យគុណឬក៏ជាចំនួនថែម0ហើយកន្លែងទី4ហ្នឹងគឺយើងនិយាយអំពីកម្រិតលំអៀងកម្រិតលំអៀងរបស់វាវាមានជាមួយនឹងគ្រប់នៅក្នុងទម្រង់របស់នៅក្នុងតារាងទាំងអស់អញ្ចឹងណាបងបងអញ្ចឹងខ្ញុំសូមបញ្យល់មកជាមួយនឹង A B C D ប៉ុណ្ណឹងអញ្ចឹងណាបងបងអញ្ចឹងពណ៌ទី1ហ្នឹងគឺយើងនិយាយអំពីពណ៌អ្វីគឺយើងមើលឃើញពណ៌លឿងអញ្ចឹងពណ៌លឿងនៅក្នុងតារាងហ្នឹងគឺគេនិយាយពីលេខអញ្ចឹងក្នុងតារាងហ្នឹងវាមានលេខ4អញ្ចឹងយើងសរសេរលេខ4មួយមកហើយចូលមកដល់ B អញ្ចឹងវាពណ៌ស្វាយពណ៌ស្វាយហ្នឹងគឺលេខ7យើងមើលលេខ7អញ្ចឹងវាបាន47ហើយអញ្ចឹងអាតម្លែងពណ៌ពណ៌ទី3ហ្នឹងគឺពណ៌ក្រហមពណ៌ក្រហមគឺយើងមកមើលមេគុណមកមើលស្វ័យគុណនេះប្រមាណគឺ100អូម100អូមណាអញ្ចឹងអត់អត់យកកម្រិតលំអៀងទេណាបងបងគឺយកតម្លៃ100អូមអញ្ចឹង47យើងយក47នេះលេខ4លេខ7អញ្ចឹង47 47គុណជាមួយនឹង100អូមស្មើនឹង4700អញ្ចឹងវាស្មើនឹងអឺ 47K ហើយកម្រិតលំអៀងនេះគឺពណ៌មាសឥឡូវខ្ញុំនិយាយថាពណ៌មាសមួយចុះហើយវាអាចជាមួយនឹង resistance 4ពណ៌វាអាចមានកម្រិតលំអៀងវាមានពណ៌យើងអាចនិយាយបានថាវាមានច្រើនពណ៌ដែរវាអាចនឹងចេញពណ៌ silver ឬក៏ពណ៌មាសឬក៏ពណ៌ក្រហមឬក៏ពណ៌អឺបៃតងពណ៌ខៀវហើយជាមួយនឹងពណ៌ស្វាយអាហ្នឹងសិតតែកម្រិតលំអៀងហើយមានពណ៌ត្នោតអីដូចគ្នាអញ្ចឹងបងបងចំណាំដែរក្នុងការមើលគឺយើងរាប់មើលមកពីឆ្វេងទៅស្ដាំអញ្ចឹងវាពេលខ្លះវាអាចនឹងកម្រិតលំអៀងរបស់វាវាមិនមែនជាពណ៌មាសជាមួយនឹងពណ៌ silver រហូតទេវាអាចមានពណ៌ស្វាយហើយជាមួយនឹងពណ៌ដតីទៀតដែលនៅក្នុងតារាងយើងមានស្រាប់អញ្ចឹងបងបងត្រូវចំណាំពណ៌របស់វាហើយត្រូវចំណាំជាមួយនឹងកម្រិតលំអៀងហើយជាមួយនឹងស្វ័យគុណរបស់វាផងក្នុងការពេលដែលយើងឆែកទៅមើលឬក៏ក្នុងការដែលយើងវាស់ជាមួយនឹង resistance កាបូននេះអញ្ចឹងតោះបងបងយើងចូលទៅបន្ទាប់ទៀតអញ្ចឹងចូលទៅបន្ទាប់ទៀតនេះគឺយើងនិយាយអំពី resistance command command ហ្នឹងគឺជា resistance ដែលកើតចេញពីការរលាយចូលគ្នារវាងលោហៈធាតុរាវស្អិតដាក់នៅក្នុងសេរ៉ាមិចគឺជាលោហៈដែលវាជាសារធាតុរាវ វាជាស្ថានសារធាតុរាវដាក់ជាមួយនៅក្នុងសេរ៉ាមិចហើយ resistance នេះវាកើតឡើងបានចាប់ពីតម្លៃ10អូមដល់10មេហ្គាអូមវាស្តីនឹងកាបូនដែរប៉ុន្តែរូបរាងរបស់វាគឺវាខុសជាមួយនឹងកាបូនគឺប្រភេទនេះគឺនៅក្នុងអឺសម្រាប់ដែលនៅក្នុងដូចជាពួកប្រភេទអាបាសធំធំដែលវាមានដោតដោតខ្សែភ្លើងយើងចូលទៅដើម្បីជាសំឡេងរលកសញ្ញាហ្នឹងនៅក្នុងហ្នឹងនេះជារូបភាពរបស់វាអញ្ចឹងបន្ទាប់មកទៀតគឺយើងចូលទៅ resistance ខ្សែរុំអញ្ចឹងយើងចូលទៅ resistance សង់ resistance ខ្សែរុំអញ្ចឹង resistance ខ្សែរុំនេះគឺគេនិយាយបានថាគឺវាជាគេយកសំណប៉ាហាំងមកបង្កើតជា resistance ដែលត្រូវមានតម្លៃតូចនិងត្រូវការចរន្តអគ្គិសនីឆ្លងកាត់ធំអញ្ចឹងមានន័យថាអ្វីគឺមានន័យថាគឺគេយក resistance ហ្នឹងតម្លៃវាតូចទេប៉ុន្តែវាត្រូវការឆ្លងកាត់យើងហៅថាឆ្លងចរន្តណាត្រូវការចរន្តវាមិនមែនត្រូវការឆ្លងកាត់ឬក៏ឆ្លងកាត់ដូចគ្នាណាអញ្ចឹងយើងត្រូវការឆ្លងកាត់ចរន្តធំអញ្ចឹងមានន័យថាវាតូចទេប៉ុន្តែវាត្រូវការឆ្លងកាត់ចរន្តធំហើយ resistance នេះវាភាគច្រើនឬក៏មានច្រើនយ៉ាងវាមានច្រើនយ៉ាងឬក៏ច្រើនសន្តានដូចគ្នាដែលវាផ្ដល់ឲ្យតម្លៃជាក់លាក់ណាមួយដែលវាផ្ដល់នឹងតម្លៃជាក់លាក់ហើយវានឹងធន់ជាមួយនឹងនៅអនុភាពខ្ពស់អញ្ចឹងមានន័យថាវាធន់ណាវាធន់ជាមួយនឹងអឺអនុភាពខ្ពស់ដូចភ្លើងយើងអញ្ចឹងវាធន់នឹងភ្លើងខ្លាំងមែនទែនអញ្ចឹងបងបងអាចមើលរូបបានអញ្ចឹងជាបន្ទាប់ឡើងទៀតគឺយើងនិយាយពី resistance កញ្ចុំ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 ហើយ resistance កញ្ចុំនេះគឺជាប្រភេទគេអាចនិយាយម្យ៉ាងទៀតបានហៅថាពួកប្រភេទ resistance IC អញ្ចឹងពួកប្រភេទ resistance IC វាស្តៀងនឹងតែមិនមែន IC ណា resistance គេហៅឈ្មោះម្យ៉ាងទៀតហៅ resistance IC ដោយសារជើងវាស្តៀងនឹង IC ដែរប៉ុន្តែ IC គឺវាមានជើងបែបនេះនេះបងបងឃើញទេជើងបែបនេះប៉ុន្តែ resistance នេះគឺវាមានជើងតែមួយចំហៀងឯងអញ្ចឹងអឺលក្ខណៈថា resistance នេះវាអាចបង្កើតឡើងនៅពេលនៅលើ circuit semi-conductor ដើម្បីបង្កើតជា resistance កញ្ចុំអញ្ចឹងគឺប្រភេទហ្នឹងគឺវាបែបនេះអញ្ចឹងទៅ resistance វាកាត់មកខាងលើនេះមួយអញ្ចឹងជើងវាចេះហើយទៀតដូចគ្នាវាមានដូចគ្នាចេះចេះចេះទៅវាបានជារូបភាពបែបនេះវាកើតជា resistance បែបហ្នឹងអញ្ចឹងអាហ្នឹងគឺជា resistance កញ្ចុំហើយអញ្ចឹងបងបងអាចមើលរូបភាពបានបើសម្រាប់ខ្ញុំគឺខ្ញុំអត់ដែលបានឃើញដែរអញ្ចឹងបើសិនជាបងបងបានឃើញអញ្ចឹងបងបងអាចអឺ comment comment រូបភាពនៅខាងក្រោមដើម្បីខ្ញុំបានមើលឃើញដែរអញ្ចឹងណាបងបងអញ្ចឹងចូលមកដល់បន្ទាប់ទៀតគឺយើងនិយាយអំពី resistance plosive resistance plosive អញ្ចឹង resistance plosive ហ្នឹងវាស្តៀងឯងយើងនិយាយបានថាវាស្តៀងជាមួយនឹង plosive ឯងវាស្តៀងនឹង plosive ដែរវាស្តៀងនឹង plosive ណាតែបងបងកុំច្រឡំថាអូ resistance ហ្នឹងជា plosive ដឹងមិនមែនទេវាស្តៀងអញ្ចឹងតោះ resistance plosive វាមានតួនាទីជាអ្នកការពារទៅលើគ្រោងទទួលស្តៀងជាមួយនឹង plosive របស់ប្រព័ន្ធអគ្គិសនីក្នុងប្រទេសដែរអញ្ចឹងមានន័យថា plosive ហ្នឹង plosive resistance ហ្នឹងវាស្តៀងឯងវាគ្រាន់តែជាការស្តៀងវាការពារដូចគ្នាហើយវាស្តៀងជាមួយនឹង plosive របស់ហៅថាប្រព័ន្ធអគ្គិសនីរបស់យើងដែរហើយនេះគឺជារូប plosive ហើយនេះគឺជានិមិត្តសញ្ញារបស់ plosive resistance អញ្ចឹងបងបងអាចឃើញហើយអញ្ចឹងនេះគឺជាប្រភេទ resistance ដែលវាមានទាំង command វាមានទាំងខ្សែរុំវាមានទាំងកញ្ចុងហើយជាមួយនឹង plosive តោះបងបងយើងចូលទៅបន្តទៀត OK អញ្ចឹងកន្លែងនេះក៏សំខាន់ដែរនិយាយទៅមេរៀនហ្នឹងគឺសំខាន់ទាំងអស់ហើយកន្លែងនេះដែលខ្ញុំចង់បញ្ជាក់បងបងសម្រាប់បងបងដែលគាត់ស្គាល់ហើយថាអាហ្នឹងជាអ្វីហ្នឹងគឺជាប្រភេទ resistance SMD resistance SMD អញ្ចឹងហេតុអីបានគេហៅថា resistance SMD ដោយសារអីគឺវាមានរូបរាងវាតូចវាតូចមែនទែនវាតូចមែនទែនញាប់វាតូចខ្លាំងបានគេហៅថា resistance SMD ប៉ុន្តែវាមិនតូចញីបញីបទេណាតែនេះមែននេះដូចនៅក្នុងនេះបើជាបងបងមើលអត់ឃើញទេនេះវាមានទាំងកង់ដង់ផងវាមានទាំង resistance ផងនៅក្នុងនេះវាតូចមែនទែនអញ្ចឹង ឧទាហរណ៍យើងមើលទៅអត់ដឹងថាលេខលេខវាប៉ុន្មានអាហ្នឹងយើងអាចសន្មត់ទៅដាក់សិនទៅបងដាក់ទៅដាក់លេងលេងណាអញ្ចឹងតោះបងបងកុំឲ្យខាតពេលអញ្ចឹង resistance SMD នេះក៏វាមិនខុសជាមួយនឹង resistance ដទៃដែរវាអត់ខុសទេអឺគឺវាមានតម្លៃរបស់វាហ្នឹងយើងនិយាយបានថាតម្លៃរបស់វាហ្នឹងគឺវាជាប់ជាមួយនឹងខ្លួនរបស់វាស្រាប់ដោយអ្នកផលិតហ្នឹងគឺគេបោះពុំគឺគេបោះជាមួយនឹងតម្លៃរបស់វា គឺជាប់ជាមួយនឹងខ្លួនរបស់វាស្រាប់ដូច IC អញ្ចឹងក៏វាគេបោះពុំមកឬក៏គេមកពីរោងចក្រក៏គេដាក់របស់វាដែរដើម្បីយើងងាយស្រួលមើលជាមួយនឹងថា IC ហ្នឹងជា IC អ្វីឬក៏ resistance ហ្នឹងគឺជា resistance អ្វីអញ្ចឹងបងបងអញ្ចឹងក៏សំខាន់ដែរគឺក្នុងនេះគឺជាតារាងតម្លៃលេខរបស់អឺ SMD 3លេខហើយនិង4លេខអញ្ចឹងបងបងអាចមើលតារាងនេះហើយនឹងអាចនេះខ្ញុំនឹងបញ្ចូលជាមួយនឹងអាខាងនេះវិញអញ្ចឹងនេះគឺជាតារាងរបស់ប្រភេទ SMD អញ្ចឹងចូលមកដល់កន្លែងហ្នឹងគឺយើងនិយាយពី3លេខរបស់ SMD តម្លៃ3លេខរបស់ SMD អញ្ចឹងគឺវាមានលេខប៉ុន្មានវាមាន312 312អញ្ចឹងមានន័យថាទី1ហ្នឹងគឺជាតម្លៃលេខទី2ក៏ជាតម្លៃលេខទី3ហ្នឹងគឺជាមេគុណប៉ុន្តែឧទាហរណ៍មេគុណមិនគឺថែម0គឺថែម0វាខុសជាមួយនឹងកាបូនកាបូនគឺយើងគុណជាមួយនឹងមេគុណរបស់វា100អូមអីចឹង10អូមអីចឹងគុណនឹងប៉ុន្តែអានេះអត់ទេគឺ SMD នេះគឺកន្ទុយលេខប្រមាណគឺយកលេខ0ប៉ុណ្ណឹងឧទាហរណ៍លេខនេះ300 312អញ្ចឹងយើងកាត់ពីខ្ទង់មកយកលេខ31អញ្ចឹងខាងក្រោយវាគឺលេខ2អញ្ចឹងត្រូវថែម02ថែម02អញ្ចឹងបើសិនជាវាលេខ3អញ្ចឹងត្រូវថែម03ចុះបើវាលេខ4ថែម04អាហ្នឹងយើងត្រូវថែមហ្នឹងបងបងអញ្ចឹងថែមបើសិនជាករណីហ្នឹងត្រូវថែមអត់ខុសទេអញ្ចឹង SMD អញ្ចឹងអានេះខ្ញុំសូមបញ្យល់មកអឺ SMD នេះគឺយើងយក31គុណជាមួយនឹង10ស្វ័យគុណ2អញ្ចឹងមានន័យថា02ហើយ02គុណមកឃើញ300បើ3100អញ្ចឹងវាស្មើនឹង 31K អូម 31K អូមអញ្ចឹងអានឹងសម្រាប់3លេខចុះ4លេខវិញ4លេខគឺគេចាប់យក3លេខ5លេខគឺគេចាប់យក4លេខអញ្ចឹង3លេខគេចាប់យក2លេខ4លេខគេចាប់យក3លេខចុះ5លេខគេចាប់យក4លេខណាបងបងអញ្ចឹងកន្លែងហ្នឹងគឺតោះមក4លេខអញ្ចឹងវាមាន7920 7920អញ្ចឹង7920មានកន្ទុយលេខ0អញ្ចឹងលេខ0ហ្នឹងមក10ស្វ័យគុណ0ស្មើ0ជុកគេឆ្ងល់ថាហេតុអីបានដាក់លេខ0អញ្ចឹងទៅពេលដល់គុណមកមិនឃើញ0ទេអត់ទេបងបង10ស្វ័យគុណ0ស្មើ1អញ្ចឹងហ៎បងបងត្រូវចាំអញ្ចឹងតោះអឺ7920 7920យើងចាប់យក3លេខ0នៅខាងក្រោមជាស្វ័យគុណអញ្ចឹង10ស្វ័យគុណ0បាន1 1គុណនឹង792 792ស្មើនឹង792អូមអញ្ចឹងគុណនឹងឃើញតម្លៃហ្នឹងហើយអញ្ចឹងបងបងត្រូវចាំកន្លែងទៅនឹងដូចគ្នាដែលខ្ញុំប្រាប់ពីមេកូនដូចគ្នា3លេខចាប់យក2 4លេខចាប់យក3ខាងក្រោយមានលេខប្រមាណថែម0ប៉ុណ្ណឹងប៉ុន្តែលេខ0 1ហើយអញ្ចឹងតោះកន្លែងនេះកន្លែងនេះគឺតម្លៃឲ្យតែបងបងឃើញអាកន្លែងវងវងអត់មានលេខអត់មានអីទាំងអស់គឺតម្លៃវាគឺ0អូមតម្លៃវាគឺ0អូមហើយបន្ទាប់ឡើងទៀតបងបងអាចនឹងឆ្ងល់កន្លែងនេះមិនបានឃើញ3ចុចអញ្ចឹងមានន័យថា R R គឺគេនិយាយបានថាវាជាសញ្ញាចុចចុច pound ឬគេហៅ pound អឺវាជាសញ្ញាចុចអញ្ចឹងឧទាហរណ៍2 R3 អញ្ចឹង 2 R3 មានន័យថា2.3 2.3អូមអញ្ចឹងវាជាសញ្ញាចុចអញ្ចឹងបងបងឆ្ងល់ថាចុះមិនបានអឺឃើញនៅខាងមុខនេះនេះខាងមុខកន្លែងនេះឥឡូវខ្ញុំចូលនៅខាងក្រោមបងបងថាមិនបានត្រូវថែម0ចុច អញ្ចឹងករណីកន្លែងហ្នឹងបើសិនជាបងដាក់ចុចឧទាហរណ៍ដាក់ចុចចុចអឺចុចម៉ានចុច382នេះឧទាហរណ៍បាត់លេខ0សិនចុចបិទលេខ0ណាខ្ញុំឧទាហរណ៍ខ្ញុំបិទលេខ0បងដាក់ចុចអញ្ចឹងមានលេខមាន resistance ណា SMD ណា3ចុច382នោះអញ្ចឹងគឺយើងត្រូវថែម0នៅពីមុខបើសិនជាករណីអក្សរ O នៅខាងមុខណាអាហ្នឹងយើងថែម0ប៉ុន្តែបើករណីអក្សរ O ហ្នឹងនៅចំកណ្ដាលអត់ថែម0ទេអត់ថែម0ទេប្រយ័ត្នទៅថែម0ខុសហើយអញ្ចឹងបន្ទាប់ឡើងមកទៀតគឺកន្លែងនេះបងបងឆ្ងល់ថាជុំខ្ញុំឆ្ងល់ថាមិនបានពេលដល់ R នៅខាងមុខថែម0អញ្ចឹងណាចុះមិនបានបានលេខ0មិនត្រូវបានថែម0ទៀតអញ្ចឹងបងបងចាំអឺបើសិនជាយើងអាចនិយាយបានថាខាងមុខមាន0គឺយើងត្រូវថែម0ដូចគ្នាដូចអក្សរ O អញ្ចឹងឲ្យតែមានលេខ0នៅខាងមុខយើងថែមលេខ0ណាថែមលេខ0នៅខាងមុខដូចគ្នាហើយចុចដូចគ្នាអញ្ចឹងត្រូវចាំអញ្ចឹងកន្លែងហ្នឹងគឺបងបងត្រូវចាំចាំជាមួយនឹងមាននិមិត្តសញ្ញានិមិត្តសញ្ញាហើយនឹងតួលេខរបស់វាផងដូចជាមួយនឹងកាបូនក៏បងបងត្រូវចាំតួលេខដូចគ្នាហើយចាំជាមួយនឹងតារាងដូចគ្នាហើយនេះក៏ដូចគ្នាក៏ត្រូវចាំតារាងដូចគ្នាដែរអញ្ចឹងបងបងកុំកុំភ្លេចអញ្ចឹងត្រូវចាំដូចគ្នាអញ្ចឹងណាបងបងអាហ្នឹងខ្ញុំបញ្ជាក់បងបងកន្លែងទៅនឹងថាបងបងត្រូវចាំអញ្ចឹងក៏សំខាន់ដែលបងបងត្រូវចាំអញ្ចឹងវីដេអូរបស់យើងក៏ឈានចូលដល់ទីបញ្ចប់ដែរអញ្ចឹងប្រហែលជាថ្ងៃខាងស្អែកខ្ញុំនឹងចេញវីដេអូនិយាយអំពីជាមួយនឹងប្រភេទ resistance តម្លៃប្រែប្រួលហៅថា variable អញ្ចឹងបើសិនជាបងបងមានចម្ងល់ឬក៏មានបញ្ហាអីផ្សេងៗបងបងអាច comment នៅខាងក្រោមបានហើយបើសិនជាបងបងអឺគិតថាវីដេអូរបស់ខ្ញុំរៀងលឿនពេកបងបងអាច comment ខាងក្រោមដើម្បីប្រាប់ថាខ្ញុំអាចនឹងបញ្ចូលលឿនពេកឬក៏បញ្ចូលអត់សូវច្បាស់កន្លែងតារាមួយបងបងកុំភ្លេចប្រាប់ខ្ញុំផងអញ្ចឹងបើសិនជាលោកគ្រូអ្នកគ្រូបានឃើញវីដេអូហ្នឹងក៏លោកគ្រូអ្នកគ្រូសូមជួយ comment ប្រាប់ខ្ញុំផងអំពីការធ្វើបទបង្ហាញរបស់ខ្ញុំអញ្ចឹងខ្ញុំក៏មានអីច្រើនដែរបងបងអញ្ចឹងជាចុងបញ្ចប់ខ្ញុំសូមឲ្យបងបងជួយចុច Subscribe នៅ Channel YouTube របស់ខ្ញុំហើយ Follow Page របស់យើងហើយនឹងតាមដានវីដេអូយើងនឹងឃើញមេរៀនយើងថ្មីថ្មីទៀតហើយខ្ញុំនឹងធ្វើបន្តទៀតអញ្ចឹងបន្ទាប់ពីដែលយើងបានបញ្ចប់ជាមួយនឹងមេរៀន resistance ហើយយើងនឹងចូលមកទៅលើអនុវត្តអនុវត្តវាស់ resistance ហើយជាមួយនឹងកម្មវិធីក្នុងកម្មវិធី Proteus តោះអរគុណច្រើនបងបងជម្រាបលា។